កិច្ចប្រជុំសាមញ្ញលើកទី6ឆ្នាំទី1អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្តពោធិ៍សាត់បានប្រារព្ធធ្វើនៅព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2019នាសាលប្រជុំសាលាខេត្តដែលពិធីនេះស្ថិតក្រោមវត្តមានអាដាមម៉ក់រ៉ាប្រធានក្រុមប្រឹក្សាខេត្តលោកជេងឡៃអភិបាលរងនៃគណៈអភិបាលខេត្តតំណាងអាដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់កិច្ចប្រជុំនេះបានអនុម័តសេចក្តីព្រាងរបៀបវារៈដូចជាពិនិត្យនិងអនុម័តសេចក្តីព្រាងកំណត់ហេតុកិច្ចប្រជុំសាមញ្ញលើកទី5និងសេចក្តីព្រាងលើរបាយការណ៍ប្រចាំខែវិច្ឆិកាឆ្នាំ2019របស់រដ្ឋបាលខេត្តជាមួយគ្នានោះសេចក្តីព្រាងស្តីពីការរៀបចំទិវាផ្សព្វផ្សាយពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តទាំង7ស្រុកក្រុងដោយចាប់ពីថ្ងៃទី9ដល់ថ្ងៃទី19ខែធ្នូឆ្នាំ2019សេចក្តីព្រាងផែនការអភិវឌ្ឍរយៈពេល5ឆ្នាំ2020-2024របស់ខេត្តនិងឆ្លងផែនការលទ្ធកម្មឆ្នាំ2020នៃរដ្ឋបាលខេត្តព្រមទាំងពិនិត្យរបាយការណ៍គណៈកម្មការនានារបស់ក្រុមប្រឹក្សាខេត្តជាមួយគ្នានោះបន្ទាប់ពីតំណាងសមាជិកសមាជិកាអង្គប្រជុំបានលើកឡើងអំពីបញ្ហាប្រឈមនានាមួយចំនួនរួចមកលោកជេងឡៃបានឯកភាពលើការលើកឡើងហើយក៏បានជម្រាបនិងស្រាយបំភ្លឺរាល់នៅបញ្ហាប្រឈមនានាក្រៅប្រព័ន្ធតុលាការតែងតែទទួលបានជោគជ័យនិងមានប្រសិទ្ធភាពលោកបានថ្លែងទៀតថានៅចំពោះមុខរដ្ឋបាលខេត្តនៅតែបន្តជួយដោះស្រាយជូនប្រជាពលរដ្ឋនៅពេលពួកគាត់មានតម្រូវការជាពិសេសករណីដីធ្លីបញ្ហាគ្រឿងញៀនគ្រោះថ្នាក់ចរាចរណ៍ដើម្បីឆ្លើយតបទៅនឹងទុកកង្វល់ផ្សេងៗរបស់ពួកគាត់ឯកឧត្តមមរាប្រធានក្រុមប្រឹក្សាខេត្តបានឯកភាពនៅរាល់ការលើកឡើងក៏បានជម្រាបជូនបន្ថែមអំពីចំណុចខ្វះខាតរបស់មន្ទីរអង្គភាពមួយចំនួនពាក់ព័ន្ធទៅនឹងរបាយការណ៍សកម្មភាពប្រចាំខែត្រីមាសឆមាសទិសដៅបន្តមិនទាន់មានភាពសុក្រិតនៅមានចន្លោះប្រហោងច្រើននិងទាមទារឲ្យមន្ទីរអង្គភាពនោះបន្តការខិតខំប្រឹងប្រែងបន្តទៀតមន្ត្រីរាជការគ្រប់មន្ទីរអង្គភាពត្រូវតែពង្រឹងគុណភាពការងារបន្តខិតខំបម្រើសេវាសាធារណៈឲ្យកាន់តែជិតប្រជាពលរដ្ឋអញ្ញាធមមូលដ្ឋានក្តាប់ឲ្យបានការធ្វើចំណាក់ស្រុកទាំងក្នុងនិងក្រៅប្រទេសរបស់ប្រជាពលរដ្ឋឲ្យបានច្បាស់លាស់ត្រឹមត្រូវនិងធ្វើរបាយការណ៍ជាក់លាក់ជូនរដ្ឋបាលខេត្តបន្តយន្តការអភិវឌ្ឍនិងគោលនយោបាយកែតម្រង់នានារបស់រាជរដ្ឋាភិបាលថ្នាក់ក្រោមជាតិគណៈបញ្ជាការឯកភាពគ្រប់ផ្នែកគ្រប់ថ្នាក់ត្រូវខិតខំសិក្សាស្រាវជ្រាវរកមុខសញ្ញាចំពោះជនខិលខូចដែលប្រព្រឹត្តផ្ទុយទៅនឹងច្បាប់ទោះបុគ្គលនោះជាមន្ត្រីរាជការក៏ដោយឯកឧត្តមក៏បានជម្រាបជូនដែរថានៅក្នុងសប្តាហ៍ទី3នៃខែមករាឆ្នាំ2020ខេត្តពោធិ៍សាត់សម្ពោធជាផ្លូវការអង្គភាពច្រកចេញចូលតែមួយស្ថិតក្រោមអធិបតីភាពសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃតំណាងឲ្យទូតទាំងប្រទេសដោយមានការចូលរួមពីថ្នាក់ដឹកនាំរាជធានីខេត្តទាំង25ដោយយកអគារអង្គភាពច្រកចេញចូលតែមួយរបស់ខេត្តជាគំរូនៅក្នុងខណៈនោះឯកឧត្តមបានជម្រាបជូនថារដ្ឋបាលខេត្តនឹងរៀបចំបុណ្យទិវាជ័យជំនះ7មករាឆ្នាំ1979 7មករាឆ្នាំ2020នៅលើបុរីវប្បធម៌កោះសំពៅមាសមានអ្នកចូលរួមជាង 10,000 នាក់ស្ថិតក្រោមអធិបតីភាពឯកឧត្តមស៊ីសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលនិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានខេត្តពោធិ៍សាត់ដូចនេះសូមឲ្យគ្រប់មន្ទីរកងកម្លាំងប្រដាប់អាវុធនិងអាជ្ញាធរស្រុកក្រុងចូលរួមឲ្យបានច្រើនកុះករ